ាទការបញ្ជូនត្រង់នេះឲ្យណាត់ភក្តីភក្តីគេទាត់សម្ដៅទីតែសង្គ្រោះបានដោយអ្នកចាំទីហៀងអិតរបស់កំពង់ធំរុញបាល់ទៅបាទបោះជើងទាត់យកតែម្ដងតែបាទកោងនៅចិត្តខ្លួនរបស់អ្នកចាំទីបន្តទៀតក៏មានការទាត់ពីចម្ងាយបាទដល់ល្អមួយដែរពីបាទកីឡាករនុនមនិតបាទបាទនុនមនុតបាទមនុតគាត់ទាត់ទៅតែជះចេញក្រៅដោយធីឡុងបានយ៉ាងល្អណាត់ភក្តីបន្តចូលត្រង់នេះមួយជើងបាទពេញទំហឹងតែមិនចំគោលដៅទេពីបាទកីឡាកររបស់ស្ទឹងត្រែងបាទត្រង់ចំណុចនេះហើយជាការបង្កកំហុសរបស់ហឹមវីទូទៅលើណាត់ភក្តីធ្វើអាញាកណ្ដាលផ្ដាល់បាល់ពីនៃពេណាល់ទីបាទហើយក៏បាទទាត់មិនចូលទេសង្គ្រោះបានដោយអ្នកចាំទីហៀងអិតបាទគេពេនទៅខាងស្ដាំដៃរបស់អ្នកចាំទីចំពេលដែលហៀងអិតបាទហក់ទៅខាងនោះដែរប៉ុន្តែត្រង់នេះហើយគឺជាឱកាសដែលគាត់ឈរម្នាក់ឯងពេនបញ្ចូលទីតាមរយៈការបញ្ជូនបាល់ពីស្លាប់ខាងឆ្វេងរបស់មិត្តរួមក្រុមណាត់ភក្តីទាត់ពេណាល់ទីមិនចូលតែបានទាត់បញ្ចូលទីគ្រប់នាំមុខបាទនៅវគ្គទី1ម្ចាស់ផ្ទះស្ទឹងត្រែងនាំមុខកំពង់ធំ1-0ចូលដល់វគ្គទី2ចាប់ដើមបាទលេងបន្តដាក់សម្ពាធគ្នាទៅវិញទៅមករៀងរៀងខ្លួនបាទត្រង់នេះគឺបាទទាត់មួយជើងដោយអឹមណារិនស្រាលស្រាលនឹងចាប់បានដោយកីឡាករធីឡុងបាទដាច់ល្អដូចគ្នាត្រង់នេះរុញមួយទាត់យកមុំធំបានយ៉ាងល្អបាទគឺបាល់ចេញមកពីស្លាប់ខាងឆ្វេងដូចគ្នាបាទទាញទាត់បញ្ចូលទីដោយកីឡាករនុនមនុតបាទនុនមនុតឈរម្នាក់ឯងដូចបាទចង្វាក់នេះក្របាល់របស់កីឡាករណាត់ភក្តីនៃក្រុមបាល់ទាត់ទីអប់រំយុវជននៃកីឡាខេត្តស្ទឹងត្រែងនេះគ្នាបន្ទាប់មកក៏មានឱកាសបាទពីលីខូលីប៉ុន្តែបាទការកាត់របស់គេតែនេះគឺសង្គ្រោះបានដោយអ្នកចាំទីកីឡាករហៀងអិតហើយទាំងចំណេញនោះហើយបន្ទាប់ពីសង្គ្រោះបាល់នេះបានហៀងអិតក៏ទៅផ្លាស់ប្ដូរចេញតែម្ដងបាល់កាត់ត្រង់នេះបាទតុបតាក់មុខទីព្យាយាមទាត់បាទធ្លាក់មុខរួចទីមួយហើយនឹងទាត់មួយជើងតែក៏មិនចំគោលដៅទៅទៀតបាទពីបាទកីឡាកររបស់កំពង់ធំបាទទៀតមកបាទកីឡាករឆៃប៊ុនណារិតបាទព្យាយាមបត់ឲ្យផុតណាបាទផុតដែរតែផុតយ៉ាងទីទៅទៀតបាទ